ខ្ញុំមានកម្លាំងកាយតែខ្ញុំខ្វះកម្លាំងចិត្តដោយត្រូវបានបាំងដោយជញ្ជាំងរាប់រយសផ្ទាំងបាំងឆាកជីវិតពេលខ្លះលួចគិតតែហត់ខ្ញុំចង់តែបដូរទៅជាទឹកចង់ហូររស័តទៅឆ្ងាយតែអ្នកមកដៃមិនតន់ស្រណុកចិត្តលោកនៅមិនតន់ស្រណុកកាយមិនអាចសប្បាយឃើញយើងក្មេងក៏ខ្លាចថាយើងដើរខុសខ្លាចគ្រប់ខ្លាចសោកខ្លាចណាស់កូនវងវែងកូនឯងត្រូវចាំបណ្ដាំក្នុងវងអ្នកខ្លាំងមិនអាចមានកូនក្មេងដោះខាត់សមត្ថភាពចាក់វាឲ្យធៀបចូលពេញសរសៃភ្លេងខ្ញុំហ៊ានមិនចេញមិនចូលមានឌឺស្នូនៅក្នុងសំណេរខ្ញុំស្ងាត់វេលាម៉ោង2ខ្ញុំទាញបើអ៊ីអង្គុយសរសេរព្រះច័ន្ទគឺជាពន្លឺដែលបានបំភ្លឺបង្ហាញ the way កាន់បិចជាប់នៅនឹងដៃតាក់តែងពេលនេះមិនអាច delay ជីវិតមិនអាច delay បើនៅតែ play ជាមួយជីវិតជីវិតឲ្យទុកឲ្យសោកឲ្យអ្នកឯងថោកនៅក្នុងអតីតត្រូវខំប្រឹងរើបំរាស់ធ្វើអីឲ្យច្បាស់លាស់នៅក្នុងចិត្តទោះត្រូវជួបភាពអត់ឃ្លាននេះជាមេរៀនអំពីជីវិត ល្អបងចេះស្ដាប់បទត្រូវ ខ្ញុំមានអារម្មណ៍ថាខ្ញុំធ្លាប់តែមានក្តីសម័យឥឡូវខ្ញុំកំពុងចាប់ក្តីសម័យខ្ញុំនៅជំហានទី1 ចូលប៉ាម៉ាក់គាត់មិនដែរគាត់ប្រកបរបរអីដែរ ប៉ាម៉ាក់ខ្ញុំម៉ាក់ខ្ញុំគាត់ធ្វើការនៅហាងភោជនីយដ្ឋានរបស់គេបងហើយខ្ញុំអត់មានប៉ាឯងនេះជារឿងរ៉ាវអំពីជីវិតអ្នកខ្លះក៏ធ្លាប់បានដឹងអ្នកខ្លះមិនដែលធ្លាប់សារអ្នកខ្លះកំសាបាត់ឈឹងអ្នកខ្លះហ៊ានដើរឡើងឆាអ្នកខ្លះបានត្រឹមសំឡឹងអ្នកផ្សេងគេហ៊ានចំណាហើយវិញដូចត្រីក្នុងបឹងអ្នកកុំមិនឆោតមិនឆេះកុំហឹងដែលមានក្នុងខ្លួនយើងអាចកែប្រែវាសនាត្រូវតាំងខ្លួនថាអ្នកលេងពីជួនឬទេបេះដូងខ្លួនឯងបេះដូងខ្លួនឯងកំពុងអង្រួនហើយរឿងរ៉ាវទាំងអស់នេះខ្ញុំសូមផ្ញើជូនទៅខូចទាំង4 ខ្ញុំស្ដាប់ឡើងជក់តែម្ដងហើយនេះ គឺគាត់នឹងមានអារម្មណ៍ថាដូចសាច់រឿងនៃជីវិតរបស់គាត់ នៅក្នុងជីវិតយើងយើងត្រូវការមនុស្សកាចនិងមនុស្សត្រជាក់កាចដើម្បីការពារខ្លួនត្រជាក់ដើម្បីព្យាបាលខ្លួន ភ្លេងទី3គឺច្រៀងលើភ្លេងបងនេះ ចា ខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយមែនទែននៅពេលដែលខ្ញុំបានឃើញទស្សនិកជនជាច្រើនក៏ដូចជាខូចទាំង4ដែលបានសម្លឹងមើលការសម្ដែងលើឆាករបស់ខ្ញុំហើយពិតជាអត់នឹកស្មានទេថាខ្ញុំអាចទទួលបានដល់ទៅ4កៅអីប៉ុន្តែតទៅមុខទៀតខ្ញុំនឹងខិតខំប្រឹងប្រែងហើយនឹងនាំអ្វីថ្មីៗជូនអ្នកទាំងអស់គ្នាជួយជាមួយខ្ញុំបាននៅវគ្គបន្ទាប់នៅក្នុងកម្មវិធី Cambo Rapper